ជម្រាបសួរអំពុំមីងពុកម៉ែបងប្អូនក៏ដូចជាសូមស្វាគមន៍ជាមួយនឹងឆាណែលប្រុសសាទាំងអស់បាទថ្ងៃនេះគឺនាំអារម្មណ៍បងប្អូនមកហូបជាមួយនឹងមកកាក់ស្រស់ស្រស់ជាដើមបាទដាំនៅផ្ទះរបស់ខ្ញុំផងដែរបាទឥឡូវនេះបងប្អូននេះបងប្អូនចូលមើលចិត្តតិចនេះបងប្អូននេះមកកាក់ស្រស់ស្រស់ឥឡូវនេះយើងមកសាកហូបរបស់គ្នាជាមួយនឹងនេះអំបិលម្ទេសស្រស់ស្រស់បាទឥឡូវនេះកុំឲ្យខាប់ពេលវេលាយើងហូបតែម្ដងណា บาสุมาชิสไซด์พวกได้บาสนี่คือจีวิดีโอทีมวยให้ได้ខ្ញុំមកថតជាមួយនឹងដើមមកកនេះតែម្ដងបាទបងប្អូននេះមកកដូរច្រើនណាស់បងប្អូនអើយមកចាក់អីវិញអូនឹងកាក់អីទេអូយឈួរហើយកាក់ផងដូរវិញបងប្អូនអើយ โอ้ชิรุลาฮะไงฮะบ้าบัวไงบัวเลยบัวปอนนะนี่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 โยบ้าเลย Blah, blah, blah. Bây giờ bọn bọn